ូនមើលទៅខាងនោះចុះមានផ្ទះចាស់ច្រើនណាស់មក1 2 3ម្ដងទៀត1 2 3កែណាស់មកនេះមកជូនឆ្លាតប៉ារត់ទៅរត់ទៅចាំអូនផងហើយនាំគ្នានិយាយពីអីហ្នឹងក៏សប្បាយអីម្ល៉េះកុំប្រាប់មកណារឿងអីប្រាប់ផងមើលកុំប្រាប់មកអីចាំប្រាប់មើលកុំប្រាប់ណាហើយចាប់